ូបមន្តថែតមដំណាំស្រូវដំណាក់ការស្រូវដង្ហើមធំហ្នឹងហើយថ្ងៃនេះដែរថ្ងៃទី21ខែធ្នូឆ្នាំ2022យើងធ្វើការបាញ់ថ្នាំថែតមដំណាំស្រូវដោយប្រើប្រាស់ផៃតូបេស៊ីនត្រាស៊ីសមុតនិងរ៉ូប៊ី18ក្នុងពេលនេះយើងឃើញថាទឹកសន្សើមធ្លាក់ច្រើនហើយកាសទៀតប្រែត្រជាក់ធ្លាក់ខ្យល់ធ្វើឲ្យស្រូវយើងក្ហមចុងស្លឹកឬក៏មានបញ្ហាច្រើនហើយថ្ងៃនេះដែរយើងធ្វើការប្រើប្រាស់ស៊ីនត្រាដើម្បីជួយទប់ស្កាត់នៅបញ្ហាជំងឺដែលបង្កឡើងពីការប្រែប្រួលអាកាសធាតុជំងឺអុយថ្នោតជំងឺដែលលាកនិងខ្លោចុងស្លឹកជំងឺប្រឡាស់ហើយនិងជំងឺផ្សេងផ្សេងទៀតហើយចំពោះស៊ីងសមុតជួយឲ្យស្រូវចេញឫសបានវែងល្អចេញឫសមកថ្មីច្រើននៅក្នុងដំណាក់កាលស្រូវដែលវាចាប់ដើមខ្សោយឫសគឺស្រូវដំណាក់កាលស្រូវយើងនឹងហើមធំនឹងឯងហើយចំពោះរ៉ូប៊ី18ជួយស្រោចចេញស្រស់លឿនហើយដាក់គ្រាប់បានល្អចំពោះកៃតូបេយើងអាចកម្ចាត់ពពួកដង្កូវដង្កូវមូស្លឹកហើយនឹងពពួកដង្កូវកាត់ស្លឹកជាដើមហើយនឹងពពួកទ្រីបផងដែរហ្នឹងហើយទីតាំងដែលយើងធ្វើការបាញ់ថ្នាំឃើញថាស្រូវដំណាក់កាលនេះវាមានក្រហមចុងស្រោចតិចដែរមើលតាយើងបាញ់ថ្នាំទៅការរីករាលដាលហ្នឹងយ៉ាងណាដែរបញ្ជាក់ផងដែរថាប្រភេទស៊ីនត្រាគឺជាប្រភេទថ្នាំជំងឺពិសេសដែលពេលដែលស្រូវយើងមានក្រហមតិចតិចអញ្ចឹងពេលដែលយើងបាញ់ថ្នាំទៅធ្វើឲ្យស្រូវយើងគឺឡើងពណ៌បៃតងមកលឿនវាអត់ធ្វើឲ្យស្រូវយើងក្រហមសិនមិនឡើងតាមក្រោយទេគឺវាឡើងពណ៌បៃតងមកលឿនបាទអូខេ